បាទសូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទទាំងអស់គ្នាជាទីមេត្រីនេះគឺទិដ្ឋភាពដែលកំពុងតែរៀបចំអំណោយដើម្បីចែកបងប្អូនយើងបាទខ្ញុំមកនេះរឹកឆ្ងាយតិចបងប្អូននៅខាងបាត់ដំបងហ្នឹងណាបាទខ្ញុំមកគឺអត់មានជាអ្នកចែកអំណោយទេបងប្អូនគឺខ្ញុំមកផ្ដិតយកទិដ្ឋភាពសកម្មភាពដែលអ្នកមីងបាទមកពីសហរដ្ឋអាមេរិកគាត់បានរៀបចំចែកអំណោយចែកអំណោយអញ្ចឹងគឺមានបងប្អូនយើងគាត់នៅសហរដ្ឋអាមេរិកក៏បានចូលរួមជាមួយអ្នកមីងអញ្ចឹងអ្នកមីងក៏បានតាក់ទងខ្ញុំដើម្បីទៅផ្ដិតយកទិដ្ឋភាពសកម្មភាពដែលអ្នកមីងចែកអំណោយដល់បងប្អូនប្រជាពលរដ្ឋបងប្អូនប្រជាពលរដ្ឋនោះគឺនៅខាងខេត្តបាត់ដំបងគឺឆ្ងាយដែរបងប្អូនបាទគឺនៅខាងបាទភូមិកំពង់សបួរបាទស្រុកសំរោងក្នុងឃុំសំរោងក្នុងបងប្អូនស្រុកឯកភ្នំខេត្តបាត់ដំបងហ្នឹងបងប្អូនចឹងទីតាំងនេះខ្ញុំមកសូវជាស្គាល់ច្បាស់ហើយបងប្អូនបាទអញ្ចឹងខ្ញុំនិយាយរឿងស្អាតអួលបន្តិចដោយសារទីតាំងនេះខ្ញុំមិនដែលចូលទៅបងប្អូនបាទទីតាំងនេះខ្ញុំកំពុងតែថតបង្ហាញគឺស្ថិតនៅក្នុងភូមិកំពង់សំបួរឃុំសំរោងក្នុងស្រុកឯកភ្នំខេត្តបាត់ដំបងគឺមួយជួរមាត់ស្ទឹងសង្កែបងប្អូនអញ្ចឹងបងប្អូនបានទស្សនាទិដ្ឋភាពសកម្មភាពដែលខ្ញុំថតបង្ហាញគឺរៀបឆ្ងាយទៀតបងប្អូនខ្ញុំនៅខេត្តបន្ទាយមានជ័យនេះគឺខេត្តបាត់ដំបងហើយជ្រៅទៀតបងប្អូនហើយអញ្ចឹងខ្ញុំនឹងថតទិដ្ឋភាពសកម្មភាពទាំងស្រុងតែម្ដងនៅក្នុងថ្ងៃនេះគឺថ្ងៃទី11ខែមេសាឆ្នាំ2024វេលាម៉ោង12ថ្ងៃត្រង់បងប្អូនកំពុងតែរៀបនេះគឺមានដំណោយសរុបទាំងអស់គឺចំនួន40គ្រួសារអញ្ចឹងមានមកក្នុងនោះមានមីមកកែអង្ករ25គីឡូមានថ្នាំនិងមានបាទសារុងក្រមានិងថវិកាចំនួន 20,000 រៀលផងដែរហើយមាននេះមានទឹកស្អាតទឹកត្រីទៀតបងប្អូនមានស្អាតទឹកត្រីទៀតអញ្ចឹងខ្ញុំប្រតិកម្មភាពកំពុងតែរៀបចំនេះចែកជូនបងប្អូនទាំងអស់គ្នាទស្សនាហើយម្ចាស់សទ្ធាដែលបានចូលរួមជាមួយបានអ្នកមីងដែលមកពីសហរដ្ឋអាមេរិកនឹងចូលរួមទស្សនាហើយចូលរួមបាទអនុមោទនាយកកសលផលបុណ្យទាំងអស់គ្នាផងដែរអញ្ចឹងវីដេអូនេះខ្ញុំអត់បានអធិប្បាយយូរទេខ្ញុំនឹងថតបង្ហាញសកម្មភាពទាំងស្រុងនៅក្នុងថ្ងៃនេះចែកជូនបាទបងប្អូនទាំងអស់គ្នាទស្សនាជាពិសេសគឺម្ចាស់ដែលបានចូលរួមទិញបាទនៅអង្គមីទឹកស្អាតទឹកត្រីនិងថវិកាបាទជូនដល់ចាស់ចាស់នេះហើយបងប្អូនបានទស្សនាទិដ្ឋភាពពីលើអាកាសមកដែរនៅក្នុងបាទភូមិសាស្ត្រនេះដែលខ្ញុំនឹងថតបង្ហាញនៅវីដេអូក្រោយបងប្អូនអញ្ចឹងវីដេអូនេះខ្ញុំថតបង្ហាញពីសកម្មភាពគាត់បានរៀបចំចែកអំណោយសិនអញ្ចឹងបងប្អូនដែលចូលរួមទស្សនាវីដេអូនេះហើយក៏ភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel ខ្ញុំបាទវិជ្រិនផងដែរឥឡូវយើងទស្សនាទិដ្ឋភាពដែលខ្ញុំថតបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទបងនៅនៅបើស៊ីតុកទៀតដល់យកឲ្យទៀតមកមិនជួយដល់អាមកទៅរងអត់ទៅគេដល់ទៅឡើយទៅឯងខ្លាចគេខ្លាចគេអឺខ្លាចគេអត់ទេទេចូលអូចាំដល់
ងចូលមកពីបងប្អូនមានអីបងអីខ្ញុំទៅពូនមើលរំបាយអូអានឹងខលពីលីមកពីណោះផ្លូវវាស្អៀតប្រហែលចូលរួចអរេគាត់តែយើងតាមធ្វើអាផ្លូវអូទៅផ្លូវនេះបានបានគេតមកតែនេះគិតបានโอ้ต้องกุยมากาบ่าตึกไอ้ข้าวตึกรำมาไม่ได้มารำมาจุ้มนี้อยู่นะมอง1นะเฮ้ยโหนตามนี่มาจูไอ้นี่ดักไอ้กราว1 1 1มาไอ้กราวมันก็ไปอยู่กันแล้วเฮ้ยซื้อนี่ลงปีดซื้อยกนี่ยกให้พี่ค่ะก็ดอเลยนะฮะเจออยู่ตลอดเนาะเจอพี่นะควันเจออยู่ตลอดเลยครับอยู่ได้สิบ่ทําอะไรอยู่อ่ะไอ้ต่อๆๆจ้าอยู่หมู่ตะกะเยกัดโตอยู่แล้วกันติจักจักไปแล้วนะนี่สร้องเลยกันมาโอ้โหจ้าในอันนี้ไม่ได้ทำเป็นสองอันนั้นก็ดังแบบตันเลิกอันนี้ใส่กระทำเองอันนั้นแทนน้ำมือจ้าอันนี้เมียนไอเทียนไหนดาปนังปนังไอปนังดาพิเลอร์ดาปุ๋ยอินไอดาแกตื่นมาเลยละอัน15,000 20,000อ๋อ 20,000 จ้ะ120,000รีบไปสะอาดป่ะจ้ะรีบไปสะอาดจะได้เก็บไอ้จ้ะ
អាប់ជួយរៀបរៀបបរិយាដាក់ចេះវាឃើញទាំងអស់ហ្នឹងហើយដាក់ចេះអឺណាមកតម្លៃឯងមកតម្លៃឯងបាទមីងមក2នាក់ពីអាមេរិកមកប្អូនមកមុនមកតិចហើយអូចាហើយអឺមីងមកតាមក្រោយហ្នឹងមកពីថ្ងៃ5មកដល់នេះថ្ងៃ6 6ហ្នឹងហើយ10តែមីងនៅពេញហ្នឹងប្រហែលថ្ងៃដែរអីក្រុមទៀតណាជួយនេះមិនស្មានតាដឹងប្រហែលនេះ9 10 11 12 13 14យ៉ាលឿនអង្កតាអង្កតាហ្នឹងຕົកនេះតាតា5 10 11ទៅទៅជុំណាសរុបយកមកអត់នោះនោះនោះទៀតហើយទឹកអស់40បើតានោះឯងដាក់ស្អាតស្អាតឯងវាឯងស្អាតឯងឯងនេះជើងមកចាក់អត់មានណាហូហេលីទៅខាងលិចតាតាឲ្យយាយតិចយាយប្រាក់គេអស់ហើយអ្នកដែលទៅប្រាក់គេប្រាក់អស់ហើយត្រូវមកហើយមកទី10ទី10ទី10ហើយនេះនេះអាវនឹងទុកតាតាឲ្យយាយបាទខ្សែនេះនៅលើចាមកក្រោកទៀតឡើងទៅខាងណាអត់មានម្ល៉េះអង្គុយចាំខ្លួនណាទៅទៅអូហើយឆាយពួកអីរកហ៎មកណោអូណាតាំងឲ្យវារីចូលដល់មានមនុស្សបងចឹងដាក់គេម៉ោង1ទៅម៉ោង12ជាងនោះវិញហ្នឹងហើយមិនប្រាប់គេថាអូបើក្រុមហ្នឹងឲ្យទៅម៉ោងហើយចុះអឺដល់ពេលកម្មវិធីល្ងាចបានអីទៅបើយើងបានមិនក្រុមអស់ហើយគេដាក់បាសគេនោះវិញនោះបាសគេអូនេះគេរៀបតុកពេញនេះទៀតហ្នឹងហើយតែគេរៀបតុកទីក្រឹងនឹងចាញ់ហ្នឹងហើយឲ្យមិនក្រុមនៅតើឲ្យគេបាសហ្នឹងឲ្យគេបាសគេ
គេបើកតិចទៅដើម្បីប្រកាសឲ្យគេឮជួងកាយើងគាត់នឹងនិយាយមីក្រូទៅគេឮឲ្យប្រកាសផ្សាយលើអ្នកអត់មានស្គាល់រួមក៏ដែរយើងមិនចាយើងចាំយកមកអាមីកតូនមកអញនិយាយចាស់ចាស់ខ្លួនឯងដល់ទៅនិយាយទៅលឿនបើជើគេមកប៉ះណាខាយវាមិនតន់មកមកតន្ទាស់នៅចិត្តនេះទៅចិត្តនេះឯងមិនឆ្ងាយអឺThank you.
ឡូអូខេអឺជាបឋមខ្ញុំសូមជម្រាបសួរបងប្អូនទាំងអស់គ្នាហើយនឹងខ្ញុំសូមប្រកាសឈ្មោះអ្នកដែលគេជួយនៅខាងសហរដ្ឋអាមេរិកចាបាទសំទុះអូខេវត្តសមឿន200អ្នកនាងឆៃដាឡែនជ័យ400នៅហាវ៉ៃប៊ុនរីជ័យរិទ្ធីយ៉ា120ម៉ែរ៉ែមព្រមទាំងគ្រូសា100អមរុន20ហាក់អោក100ពៅកូនបងសាយ100ពៅបលេណូ100បងផានហិន200អូនពលឹកឆាន30បងកែអ៊ី50បងពៅអូន50នេះទៀតហើយយ៉ារីហូសេន200អននួន40អនឈិត20បងសំ30ឈឹមឡាង100ហាហានឈិន100សំស៊ី30ពូឌីចាន20អននួនអននួនបាន100និយាយលេខមើលអត់ឃើញអូខេខាងរ៉ូតអៃឡែនបានទាំងអស់ហ្នឹងឯងដែលមានឈ្មោះនៅក្នុងនេះបងប្អូននៅរ៉ូតអៃឡែនសំបាក់ YouTube អូនបច្ចរិនមើលឃើញអើយភ្នែកដល់កោវាហូរអាញើសមកនោះវាចេញទឹកភ្នែកចាអូខេហ្នឹងហើយអត់ទេអត់យំទេយំអីដាក់មួយទៀតមកប្រកាសកណ្ដាស់មួយទៀតអូអូនៅនេះមកមួយទៀតនេះដាក់មកគេណាអូខេបាត់ឈ្មោះគេនេះអានេះស្អីគេធូបារីកាអូធូបារីកា500រឿន100បងខា100បងហុង100មីងស៊ូសុង100រស្មី100បងរស់50បែកខាងអូហយោបើអូនបងទាំងអស់ហ្នឹងបានលឺសូមមើល YouTube អូនវិជ្ជរិនទៅប៉ុណ្ណាអូខេចប់ហើយដូច្នេះបងប្អូនអាចអញ្ជើញយកបានចាណាគេដាក់មកតើគេណាក្អែកមួយណាក្អែកមួយទៀតណាក្អែកមួយទៀតក្អែកមួយទៀតផងមកក្អែកនេះយ៉ាក្អែកណាឯណាណមកអ្ហ៎វិញបាទយាយនោះគាត់មកយាយណាគាត់ពិការគាត់មកវិញទៅយាយអាញើសនៅវាហូរចូលខ្លួនហ្នឹងហើយចូលមកហ៎អូបលាស់ហ៎បលាស់មួយគាត់មកហើយមកចាអូអូខេគាត់មកជុំគ្នាអឺមិនតាន់មកហងវាញាប់តានេះហៅនេះអត់អីយើងបានហើយគាត់មកជុំហ្នឹងគាត់ម្នាក់ឯងចាហើយអ្នកដែលចូលប៉ុនយើងហ្នឹងហើយអ្នកដែលបានចូលប៉ុនតាមបងប្អូនខ្ញុំទាំងអស់គ្នាសូមជួលមគ្គផលទាំងអស់គ្នាស្មើគ្នាអនុមោទនាចាអ
គ្រប់អស់ហើយក្តៅណាស់លោកអើយមានទឹកអីចែកគាត់គ្រប់នៅអូខេចាអញ្ចឹងយើងចប់ហើយណាឲ្យគាត់ហ្នឹងហើយមានយាយណាជួយពោឲ្យអ្នកបញ្ចាស់ទៀននៅស្រុកក្រៅហ៎មានអ្នកណាចង់ជួនពោជួនពោក៏ដល់ណាអ្នកបញ្ចាស់ទៀនចាក់មិនចាស់ទៀនគេភញើមកយាយខំមកបោចែនេះចានិយាយយើងធ្វើជាជុំពោបានចំណេញណ៎ៗដាក់មកទីលានបានតិចតែជុំទៅទីកន្លែងដែរធំទៅនុកទុកតបាយរហូតសាធុសាធុដងទៀតដងទៀតចាជូនពោអ្នកស្រុកក្រៅជឿណាជូនពោឲ្យអ្នកស្រុកក្រៅទាំងអស់ຕ້ອງក្រៅប្រទេសក្នុងប្រទេសចូលបងប្អូនឲ្យម្ចាស់ទៀនឲ្យខ្ញុំនេះឲ្យបានចំណុកសុខសบายរស់ទីមានបានតិចតិចជុំតើណាមកណាមានមត្តភាពគ្រប់គ្រប់គ្នាទាំងអស់អូយសាធុញ៉ាំទទួលសាធុជំនឿនេះម្ចាស់ទៀនចាអ្នកណាចង់ជូនពរទៀតទេមានអ្នកណាចង់ជូនពរទៀតទេចឹងចាអំរៀបអំរៀបអំរៀបសុំសំណុំពអំរៀបមួយណាអំរៀបអូណែមិញជូនពឲ្យអ្នកទាំងអស់គ្នាដែលនៅក្រៅប្រទេសនឹងបានឲ្យទៀនរបស់ខ្ញុំនឹងឲ្យជួបសេចក្តីសុខក្តីចម្រើនកុំឲ្យមានរោគគាគុណងារឈឺស្កាត់បៀតបៀនស្នាយ៉ាងណាបានដូចក្តីស្នាសាធុសាធុអ្នកណាចង់ទៀតឯងហ៎ហ៎មានអ្នកណាចង់ជូនពោអ្នកក្រៅទៀតឯងហ៎ហ៎អ្នកអ៊ំជូនពោគេទៅតែចាស់ចាស់តែចាស់នឹងអត់ក៏ចាស់ចាស់ខ្ញុំជូនបាទចិត្តឲ្យលឺទេតានិយាយខ្លាំងខ្ញុំជូនពរពុទ្ធពរនឹង4ប្រការយុគអនសខពលៈដែលអ្នកបានធ្វើទានអ្នកប្រធានដើមបនដែលបានជួយមគ្គផលមកឲ្យខ្ញុំទទួលទាននេះសូមជូនមគ្គផលកុសលកាន់កានសូមសពខ្សែសានដល់ឋានផុតទុក្ខទាំងអស់គ្នាណាសាធុខ្ញុំជំនួសឲ្យអ្នកអំណោយនៅសហរដ្ឋអាមេរិកខ្ញុំជូនមគ្គផលទាំងអស់គ្នាស្មើគ្នាទាំងអ្នកយោអ្នកម្ចាស់ទៀនអីទាំងអស់នឹងឲ្យរស់ស៊ីមានបានតិចតិចកុំឲ្យមានជំងឺឈឺស្កាត់អីឲ្យទៅអស់ក្នុងឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីនេះកុំឲ្យមានជំងឺអីសោះឲ្យនៅដដែលខ្ញុំមកលើកក្រោយទៀតខ្ញុំមកជួបទៀតណាមានអ្នកចង់និយាយអូចានិយាយខ្ញុំសូមជូនបុណ្យកុសលដែលអ្នកនៅក្រៅដែលបានជួយផ្ដល់មកឲ្យទានចែកទានដល់បងប្អូនទាំងអស់គ្នានេះក៏សូមឲ្យអ្នកទាំងឡាយនោះបាននៅសេចក្តីសុខសេចក្តីចម្រើនសូមកុំឲ្យមានរោគទៀបជាធិបៀតមានសូមឲ្យនាងទាំងអស់គ្នានឹងមានសទ្ធាជួយមកនេះសូមឲ្យឆ្លងផុតចាក់ទុកគ្រប់គ្រប់ជាតិរហូតដល់ពេលនគរណាសុខចម្រើនទាំងអស់គ្នាសូមអាយុវែងចា៎នគរណាសំទោសបងស្រីខ្ញុំអញ្ជើញមកខ្ញុំភ្លេចឈ្មោះអត់បានទៅសេបងស្រីអើយសំទោសបងស្រីខ្ញុំគាត់នៅអាមេរិកដែរតែដល់គាត់មកកណ្ដាលផ្លូវគាត់ឲ្យលុយខ្ញុំឯងខ្ញុំអត់មានឈ្មោះនៅក្នុងនេះខ្ញុំអត់បានហៅចាអញ្ចឹងនៅក្រោយគេណាបងស្រីណាបងរ៉េតខ្ញុំ500
ដុល្លារឲ្យនៅលើយន្តហោះអូគុណច្រើនសុំជូនមេផលបងស្រីអញ្ចឹងយ៉ាមិនដល់កលេចឃើញមកនឹកឃើញឥឡូវនៅអ្នកណាទៀតមានចង់ជូនពោអីហេចាអស់លោកមេភូមិមួយទៅធ្វើអីទៀតណាយហើយអ្នកណាលោកមេភូមិមើលចង់ឃើញមុខតិចមេភូមិនៅខាងមុខអូអញ្ចឹងហីអូអត់ស្គាល់ហើយសុំទៅពុជអូនជំរាបសួរចាអស់លោកមេភូមិមួយចាណាស់ហើយសុំសំលេងមេភូមិតិចឲ្យអ្នកសហរដ្ឋព្រោះអ្នកសហរដ្ឋនៅណោសិតតែក្មេងក្មេងចាអ្នកធ្វើការមួយខ្ញុំអ្នកវត្តបាទបាទសូមអរគុណដែលខ្ញុំជាមេភូមិកំពង់សាប៊ូសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះដែលសប្បុរសជនដែលបានធ្វើអំណោយជូនដល់ប្រជាពលរដ្ឋអត់ដែលនៅក្នុងភូមិកំពង់ស្បូននេះសូមឲ្យទទួលទានមានបានរោគស៊ីមានបានសុខសប្បាយទាំងអស់ទាំងអស់គ្នាកុំឲ្យមានជំងឺឈឺស្កាត់អីចូលមកតានីអាសាគុសាគុបងស្រីខ្ញុំចង់មានប្រសាសន៍អីបងអត់ចេះនិយាយហើយណែញ៉ោនៅណែអ្នកអ្នកអ្នកនៅវត្តហ្នឹងអត់ចេះនិយាយមើលសោតធររងលែករិលប៉ុន្តែដល់និយាយអត់ចេះបងស្រីសុំមួយម៉ាត់ទេយ៉ាណែបងបើធាត់ទទួលបើថាមិនធាត់វាគិតភ្លេចឯងមិនថាម៉េចទេនិយាយណែអីជូនបនជូនកសលគេទៅថាយ៉ាងហើយឲ្យឲ្យឲ្យនេះនឹងឲ្យបងនៅជារហូតអញ្ចឹងមកបាត់ធ្វើបនមួយខ្ញុំទៀតហ្នឹងណែមកមកទៅទៅមកមកមកចូលមកឃើញនេះមកអ្នកណាចង់ចូល YouTube ខ្លះជើចាមកយាយចាចាមកមកកូនមកអ្នកនៅអ្នកនៅវត្តឯគេឃើញទាំងអស់ហ្នឹងបងអញ្ចឹងហ៎តែអ្នកណាចុចវិជ្ជរិន YouTube ទៅមើលឃើញហ្នឹងហើយហ្នឹងហើយខ្ញុំឈ្មោះសារ៉េតມັນនិយាយថាមិនចេះឥឡូវនឹងចូលបន់ហើយបើហើយទៅហ្នឹងណាបងប្អូននៅស្រុកអាមេរិករដ្ឋរ៉ូអេឡង់យើងណាឥឡូវខ្ញុំបានមកជួយចែកអំណោយមកបងប្អូនស្រួនណាសូមបងប្អូនដែលឃើញបងផានឯក៏ដែរឃើញសบายចិត្តជាមួយបងប្អូនបងប្អូនចែកអំណោយនេះហើយនេះសូមបងអនុមោទនានៅបុណ្យកុសលនេះណាបងណាហ្នឹងហើយទាំងអស់គ្នាហ្នឹងអ្នកណែនៅស្រុករតឯឡានយើងខ្ញុំសូមជូនពរទាំងអស់គ្នាចូលឆ្នាំឲ្យបានសុខទាំងអស់គ្នាទាំងព្រះអង្គផងអីផងតែប៉ុណ្ណឹងអស់ហើយទាំងមានអីទៀតទេសាធុបងសាធុតែប៉ុណ្ណឹងបានហើយមិនដូចឯងប៉ិនជ្រៀងឯងទៅមិនស្អីចេះឯងបានតែមួយទៅសាក់អូខេអរគុណច្រើនយ៉ាងកម្មវិធីយើងចប់ប៉ុណ្ណេះហើយហើយក៏នេះហ្នឹងហើយសូមអញ្ជើញអ៊ំបងប្អូនហើយមីងអីទាំងអស់ហ្នឹងហើយធ្វើម៉េចបានជួលយកទៅដល់ផ្ទះក៏ឬក៏ឲ្យខ្ញុំលីទៅចាជូនគាត់បារោយអត់ជូនគាត់ទេអឺជើងជូនតែប៉ុណ្្នឹងបានហើយនេះគាត់អង្គុយនឹងបានហើយចាគាត់អង្គុយគាត់លើកទៅបានហើយវានៅចាខ្ញុំលាដែរអញ្ចឹងហ៎បញ្ញាបិញនោះចោះរោងប៉ុនអូអូខេបង
ងអញ្ចឹងខ្ញុំត្រូវចូលបងឯងណោមិនបាច់ទេទុកជួយកែនៅបាក់រ៉េអូខេអូខេមិនបាច់ទេបងបានហើយណាអូខេបងជូនមេជូនផលបងប្រាថ្នាយ៉ាងដែរអឺឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាឲ្យបងឯងជាចាហើយកុំឲ្យមានឈឺចាញ់ក្តៅអីណាដូចខ្ញុំអញ្ចឹងទៅក្តៅក៏យើងទ្រាំល្ងាក៏យើងទ្រាំទៅណាបងអូខេអូខេអូខេចាហ្នឹងហើយជួយបងចាអត់អីទេបងសុខសប្បាយចាំថ្ងៃណាបាក់រែកហ្នឹងបងចង់មកក៏ចាំមិនខ្ញុំខលតាក់ទងគ្នាទៀតពីពួកឯងចាបងខ្លាចក្តៅហ្នឹងមិនយាប់ចាអូខេបងចាហ្នឹងហើយអូខេយើហ្នឹងហើយសុខសប្បាយមួយចាសុខសប្បាយចាខ្ញុំនិយាយដល់អ្នកគ្នាសុខសប្បាយហើយនិយាយដល់អ្នកគ្នាចាចាចាបងជើញណ៎អញ្ចឹងចាប់កម្មវិធីហើយបងហើយនឹងពូមីងអីសុំអញ្ជើញចុះក្តៅចាហ្នឹងហើយកុំឲ្យពិបាកនឹងអង្គុយយូរធ្វើម៉េចបានអ្នកណាជួយយកទៅអ្នកដែលយកអត់បានចាចាចាអ៊ំចាហ្នឹងហើយអរគុណច្រើនចាបាទបាទបាទចាំមកមេមានน้ำផងទេពូអើយ